េពធីតាព្រះនាមអវ័យសូមស្រីត្រង់ត្រាប់ស្ដាប់ព្រះមធ្យមព្រះនាមទង្សាទេវីយាត្រាយាងចុះថ្ងៃអាទិត្យត្រីទីមួយដល់អោបិទ្ធវមិនចងចាំណាប្អូនស្រីសុខខាងរួចហើយប្រលះមានអើយគុំខ្មែរគុំប្រា